តាំងព្រឹកអីឡើយទៅដាក់ជាប Nam tham ma pa chay la
ចតុវាសំភានអបារាទាំងកមតមេបន្តេរុកាសត្វិរតយេណកតាំងថាប្របានមកតរតរទីខ្លាំងក្លាតពុនលើកពុនលឺលឺលន់ទៅបញ្ជើញនាងវងសាដល់ភិនុនរងរឿងដោយបុណ្យប្រកបដោយនៅលក្ខិណាសោភាបុតសម្ដេចអគ្គមហាសេនាបតីទេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះជាណាចក្រកម្ពុជាសម្ដេចកតេបុត្របណ្ឌិតពុនរនីហ៊ុនសែនសម្ដេចអគ្គមហាបុញ្ញាលោកបានតាក់តែងនៅខាងកញ្ញាពោជនយាហាថ្មោងថ្មីបាយដឹកនំចំណីស្រាច់ស្រាប់ប្រពៃសម្ពុតដង្កល់ដោយខ្នាតបានព្រំជៀមចំសម្អាតបាត់ប្រាក់4បាទដោយស្លាចោមទាំងគូឆ្វេងស្ដាំសម្ពុតប្រវែង5ខាតដាក់ជួយជាមង្គលសុខស្ដីយើងខ្ញុំអភិវាទពន់ទីភាវនាចក្រីបង្គំប្រណមពន់ទាបាជាងព្រះភូមិរាជាត្រង់តែងជំនាជាកូនបទរនិធានសូមបាជាងមកឋានដល់ឋានយើងខ្ញុំឆាប់ឆាប់យើងខ្ញុំប្រងព្រៀបរួចស្រាញ់រួចរៀបរំដាប់អពោជាជាមហាពុទ្ធបរិស័ទទាំងអស់ក៏សូមប្រកបដោយនៅសេចក្តីសុខសេចក្តីចម្រើនសិរីពុទ្ធិវិបុលសុខមហាប្រសើរក្រែងខានរជ្ជរជុំក៏ប្រដំរមនីចាំកាំងពីពេលនេះតរៀងទៅកំបីThank you.
មាទេនកាយវាចាមនេវាបញ្ញាមេអនុមោទនកោណោទកលមោតមាងវេរៀនោចេបំញ្ញចន្ទសាបតោសង្ឃមន្តមេរិអតបសੰបញ្ញាសពតធម្មសមាតាសន្តោសាបរសាលោកេទេវៈធម្មិយតេវោចរេលោកណភ្លេងជឿជូន
lang ah. Namo tassa bhagavato arahato.
ទៀនហុយ